សូមចិត្ត Subscribe និងដាក់សញ្ញារកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីរៀងរាល់ថ្ងៃពី Channel Cambodia Daily ប្រធានាធិបតីឥណ្ឌូនេស៊ីសម្ដែងមរណភាពយ៉ាងក្រៀមក្រំចំពោះគ្រួសារជនរងគ្រោះក្នុងសោកនេតកម្មថ្្លាក់យន្តហោះ Buing 737ប្រធានាធិបតីឥណ្ឌូនេស៊ី លោកចៅកូវីដូដូនៅថ្ងៃអាទិត្យនេះបានផ្សាយសារចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារសាច់ញាតិជនរងគ្រោះនៅក្នុងគ្រោះថ្នាក់ធ្លាក់យន្តហោះរបស់ក្រុមហ៊ុនអាកាសចរឥណ្ឌូនេស៊ី ศรีวิชัยនេះបើយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសៀងហួរនៅថ្ងៃអាទិត្យទី10ខែមករាឆ្នាំ2021នេះខ្លែងនៅក្នុងសនนิษិដ្ឋសារព័ត៌មានពីចម្ងាយលោកវីដូដូបានគូសបញ្ជាក់ដូចនេះថាតំណាងអយរដ្ឋាភិបាលនិងប្រជាជនឥណ្ឌូនេស៊ីទាំងអស់ខ្ញុំសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះសោកនេតកម្មមួយនេះ លោកប្រធានឥធិបតីឥណ្ឌូនេស៊ីក៏បានជំរុញផងដែរថាឲ្យក្រុមអ្នកជួយសង្គ្រោះនិងយោធាបញ្ចប់ការតាមរកជនហោះបាត់ខ្លួននិងជួយសង្គ្រោះជនរងគ្រោះឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានហើយមិនតែប៉ុនោះលោកក៏បានអំពាវនាវផងដែរថាឲ្យប្រជាជនជួយបំាន់ស្រន់ទាំងអស់គ្នាដើម្បីរកឃើញជនរងគ្រោះក្នុងពេលឆាប់ឆាប់នេះគួរបញ្ជាក់ផងដែរថាជនហោះ បុយ737ដែលមានជើងហោះហើរ SJ 182របស់អាកាសចរឥណ្ឌូនេស៊ីស្រីវីចាយាដែលដឹកអ្នកដំណើរប្រមាណជាង50នាក់និងក្រុមការងារយុធ12នាក់សរុប62នាក់បានចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិទីក្រុងសាកាតា កាលពីវេលាម៉ោង2:35នាទីរសៀលហើយក្រុងទៅចុះចតនៅអាកាសយានដ្ឋាននៃទីក្រុងផុនធៀណាក់ស្ថិតនៅក្នុងខេត្តកាលីម៉ាន់តានខាងលិចបើតាមដំណឹងពី website Flytrader24 បានបញ្បង្ហាញថានៅរយៈពេល4នាទីក្រោយ05:00ឡើងចេញពីទីក្រុងសាការតា ទាំងមានផ្្លៀងធ្លាក់ខ្លាំងយន្តហោះរបស់អាកាសចរศรีវិជ័យាបានបាត់បង់រយៈកម្ពស់ដល់ទៅប្រមាណ3000ម៉ែត្រតែក្នុងពេលមិនដល់មួយនាទីឡើយមុនពេលបាត់ចេញពីប្រព័ន្ធរ៉ាដានិងធ្លាក់ចូលសមុទ្រដោយឡែករដ្ឋមន្ត្រីដឹកជញ្ជូនឥណ្ឌូនេស៊ីលោកប៊ូឌីកាយាស៊ូម៉ាឌីបានឲ្យដឹងថាយន្តហោះនេះបានធ្លាក់ចូលក្នុងសមុទ្រឈា ស្ថិតនៅក្បែរកោះឡាគីដែលស្ថិតនៅចម្ងាយ20គីឡូម៉ែត្រពីអាកាសយានដ្ឋានអន្តរជាតិក្នុងរដ្ឋថេនីសាកាតាមកទល់នឹងពេលនេះក្រុមអ្នកជួយសង្គ្រោះកម្ពុជាបង្ការប្រតិបត្តិការជួយសង្គ្រោះបន្ទាប់ពីពួកគេចាប់បានសញ្ញាចំនួន2ដែលតំណងជាចេញពីប្រអប់ខ្មៅនៅយន្តហោះរួមទាំងបំណៃសាក់សាប់និងបំណៃយន្តហោះមួយចំនួនផងដែរ